សូមគោរពនិងជម្រាបសួរព្រះមេជាទីគ្រប់ប្រាប់អានដោយសារតែ COVID-19 មង្គលការតូតាសច្រន្តុកខណៈម្ដាយយកហូបទាំងអស់ធ្វើរឿងដល់គួរឲ្យសរសើរមួយនេះជាការប៉ុណ្ណាព្រះមិត្តប្រកាសជាបានដឹងរួចមកហើយអំពីពិធីមង្គលការរបស់តារាសម្ដែងស្រីម៉ាក់សិនសូនីតាដែលប្រារព្ធធ្វើឡើងយ៉ាងអធិកអធមនៅឯសន្តិការលំដាប់ផ្កាយ5កាលពីថ្ងៃទី16ខែមីនាកន្លងទៅនេះជាមួយគ្នានេះផងដែរនាងបានអញ្ជើញភ្ញៀវចូលរួមយ៉ាងច្រើនរហូតដល់ទៅ100តុឯណោះដែលក្នុងនោះមានទាំងមិត្តភ័ក្តិក្នុងរង្វង់សិល្បៈជាច្រើនផងដែរប៉ុន្តែយ៉ាងណាមិញក៏លេចលឺដំណឹងធៀងផងដែរថាក្នុងកម្មវិធីថ្ងៃនោះផ្ទាល់បានបាត់វត្តមានភ្ញៀវចំនួន20តុឯណោះជាហេតុធ្វើឲ្យម្ហូបអាហារសម្រាប់ទទួលភ្ញៀវនៅសល់ច្រើនស្របពេលដែល COVID-19 កំពុងផ្ទុះមង្គលការខ្លះត្រូវបានរំសាយឬលើកថ្ងៃជាស្ដែងបន្ទាប់ពីពិធីបានចប់រួចរាល់ហើយម្ដាយរបស់តារាស្រីរូបនេះមិនអើខ្ជិះខ្ជាយមហោបដែលនៅសាននោះទេដោយការពីយប់ថ្ងៃទី16ខែមីនានោះយើងទៅតាមរយៈគណនី Facebook ឈ្មោះថាអូលីយ៉ាងដែលបានបង្ហោះនៅរូបភាពវីដេអូមួយចំនួនបង្ហាញពីការយកមហោបអាហារជាច្រើនដាក់ក្នុងឡានចុះចែកជូនអ្នករត់កង់3ក៏ដូចជាអ្នកនៅតាមផ្លូវមួយចំនួនទាំងយប់ទាំងទឹកមុខស្រស់ថ្លាខ្លាំងផងដែរហើយបើតាមរយៈរូបភាពវីដេអូទាំងនេះមានការកោតសរសើរអំពីទឹកចិត្តម្ដាយរបស់តូតាពីអ្នកនិយមលេងបណ្ដាញសង្គមជាច្រើនដែលមានទឹកចិត្តល្អយ៉ាងដូចនេះចាប់ប្រិមត្តជាទីគ្រប់ប្របានដោយសារតែមួយរយៈនេះឃើញថាផ្ទុះនៅជំងឺ COVID-19 ខ្លាំងពេកពិធីមង្គលការរបស់ម៉ាក់សិនសូនីតាបានបាត់ភ្ញៀវចំនួន20តុឯណោះជាហេតុធ្វើឲ្យម្ហូបអាហារហ្នឹងក៏នៅសល់ជាច្រើនហើយឃើញដូចនេះម្ដាយរបស់គាត់ក៏បានយកម្ហូបអាហារទាំងអស់នោះទៅជូនអ្នករត់កង់3ក៏ដូចជាអ្នកនៅតាមផ្លូវមួយចំនួនដែលពួកគាត់ខ្វះខាតចា៎ចា៎ហើយចំពោះបទនេះនឹងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូនអត្ថបទថ្មីមួយទៀតគឺតាក់ទងទៅនឹងអ្នកនាងសំពូលីដាប្រកាសឈប់យកប្តីក្រោយជីវិតប្រសើរឡើងវិញអ្នកនាងសំពូលីដាជាតារាកំ pleng មិនសំចៃមត់ម្នាក់ដែលធ្លាប់ល្បីឈ្មោះតែបែរជាជួបនៅជីវិតអាប់អួរបរាជ័យទាំងស្នេហ៍ទាំងអស់ទ្រព្យរហូតមានជំងឺដាក់ខ្លួនទៀតឆ្លងកាត់ជីវិតជួបដោយរសជាតិផ្សេងដែលធ្លាប់ប្រឈមរើបំរះអ្នកនាងសំពូលីដាបានតតាំងយកឈ្នះចិត្តខ្លួនឯងឲ្យបានឈប់រវីរវល់លើប្រុសផ្សេងទៀតទាន់ជីវិតងើបឈរឡើងវិញបាននិងមានអ្នកលើកទឹកចិត្តនៅពេលជួបផ្ទាល់ឡើងវិញជាមួយអតីតតារាកំ pleng សំពូលីដាបានធ្វើឲ្យគេចាប់អារម្មណ៍ផ្នែករូបសម្រស់ឃើញថាស្រស់ថ្លាគួរឲ្យភ្ញាក់ផ្អើលអ្នកនាងលែងខ្លួនឆាត់ឆាយឡើងវិញកាយវិការនិយាយស្ដីរហ័សរហួនមិនសូវស្ពឹកស្រពន់ដូចមុនឡើយដោយមើលទៅជាជំងឺច្រើនជាងមុនមានការឲ្យដឹងថាសំពូលីដាបានធូរជំងឺបេះដូងដែលរ៉ាំរ៉ៃព្រោះបានលោកនាយកក្រុមហ៊ុនមួយឲ្យប្រើប្រាស់ថ្នាំបំពេញសុខភាពព្រោះអាណិតនឹងធ្លាប់ជា fan គាំទ្រចង់ឲ្យមានក្តីសង្ឃឹមឡើងវិញទើបជួយព្យាបាលត្រឹមតែរយៈពេលជិតដល់ប្រហែលខែសំពូលីដាប្រែប្រួលកម្លាំងកំហែងសម្បូរឡើងវិញអាចជ្រៀងរាំបានអ្នកនាងសំពូលីដាបាននិយាយថានាងរស់វិញហើយពេលនេះមានទឹកចិត្តណាស់សម្រាប់ដំណើរការវាយលុកលើសិល្បៈឡើងវិញក្រោយពេលផលិតករជាច្រើនសួរនាំហើយនាងអាចសម្ដែងបានវិញដូចដឹងស្រាប់ហើយនាងមានជំងឺបេះដូងខ្លាំងតែម្ដងដែលតម្រូវឲ្យសម្រាកឲ្យបានច្រើនគុំគិតច្រើនជាពិសេសពេលលើកភ្លេងឬលើសម្ដែងអ្វីញ័រពេញប្រាណចង្កៀងសំពូលីដានិយាយទៀតថាមានគេអាណិតនាងបានប្រាប់ដល់លោកលីស៊ីណឺនអគ្គនាយកក្រុមហ៊ុនមួយគាត់ធ្លាប់លើឈ្មោះដឹងថាតារាជើងចាស់ក៏បានណែនាំឲ្យប្រើអាហារបំពន់និងថ្នាំដែលក្បួនរបស់គាត់និងព្យាយាមធ្វើតាមការណែនាំមួយរយៈខ្លីសោះនាងដូចជារហ័សរហួនស្រាខ្លួនស្បែកថ្លាចេញទៅណាមកណាថាស្រស់បោះអង្គុយបានយូរលែងស្ទក់បេះដូងក៏មិនសូវលូតខ្លាំងដល់ពេលនោះទើបនាងភ្ញាក់ខ្លួននឹងថាបានថ្នាំទឹកនោះឯងជួយឲ្យនាងប្រសើរពុទ្ធជាបុណ្យកុសលនាងដែលលោកនាយករូបនេះមិនយកប្រាក់កម្រៃទេគាត់ថាខ្មែរជួយខ្មែរមនុស្សម្នាក់ម្នាក់សុទ្ធតែមានតម្លៃសម្រាប់ការងារនិងសិល្បៈនាងទទួលថតសម្ដែងនាងសំពេទុកដាក់លើការងារវិញឲ្យពេញដៃនាងមិនទទួលយកគ្រួសារណាថ្មីទៀតទេវាជារឿងល្មមក្នុងការឆ្អែតរឿងស្នេហាហើយឈប់គិតតែម្ដងនាងនឹងប្រឡូកការងារសិល្បៈរៀងរហូតតរតែលែងមានការគ្រប់គ្រងលោកលីស៊ីណឺនបានជួយព្យាបាលជំងឺអ្នកនាងសំពូលីដាដោយសារតែនឹកដល់អតីតការគាត់ល្បីល្បាញភពផង់ទើបលោកជួយម្យ៉ាងទៀតចង់ឲ្យគាត់មានភាពស្រស់ថ្លាឡើងវិញឈប់គិតច្រើននិងរីករាយឃើញគាត់មានឱកាសចាប់យកការងារសិល្បៈវិញបានចា៎ហើយចំពោះបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា